បាទសម្រាប់វគ្គកិច្ចសម្ភារដូចខ្ញុំបាទជម្រាបពីខាងដើមអំបញ្ញមិញថានៅថ្ងៃនេះយើងផ្ដោតជាសំខាន់ទៅលើប្រធានបទគឺស្ត្រីស្រឡាញ់ស្ត្រីដូចគ្នាហើយជាពិសេសជាតម្រូវការរបស់ស្ត្រីដែលស្រឡាញ់ស្ត្រីដូចគ្នាតើគាត់មានតម្រូវការចាំបាច់អ្វីខ្លះក្នុងសង្គមហើយពីសប្តាហ៍មុនខ្ញុំបាទក៏បានជួបសម្ភាសដែលរវាងបរិះស្រឡាញ់បរិះហើយការរួមចំណែកទាំងកត្តាទាំងពីរយ៉ាងនេះថាតើរួមចំណែកអ្វីខ្លះក្នុងសង្គមហើយយើងបង្ការមិនឲ្យឆ្លងរីករាលដាលមេរោគអេដជំងឺអេដដោយវិធីណាហើយថ្ងៃនេះសំណួរក៏មិនខុសពីសប្តាហ៍មុនដែរដែលយើងនឹងផ្ដោតទៅលើសំណួរប៉ុន្តែយើងងាកមកខាងស្ត្រីវិញបាទដល់ថ្ងៃនេះយើងមានការអញ្ជើញចូលរួមពីបងអូនស្រីឈឿងរចនាដែលជាអ្នកស្ម័គ្រចិត្តរបស់សហគមន៍ឥន្ទ្រនូកម្ពុជាដែលហៅកាត់ថា RoCK ហើយនៅថ្ងៃនេះគឺយើងជួបផ្ទាល់ហើយដឹងពីចំណាប់អារម្មណ៍បាទសូមជម្រាបសួរបាទចា៎ជម្រាបសួរបាទនៅថ្ងៃនេះតើបងអូនយល់ឃើញយ៉ាងម៉េចដែរហើយជាលើកទីប្រមាណហើយបានចូលរួមនៅក្នុងកម្មវិធីជាលើកទី1សម្រាប់ការចូលរួមក្នុងកម្មវិធីបាទឥឡូវនេះយើងចង់ដឹងអំពីតួនាទីនៅក្នុងសហគមន៍ឥន្ទ្រនូកម្ពុជាលោកដើរតួនាទីអ្វីសំខាន់នៅក្នុងការងាររវាងស្ត្រីដែលស្រឡាញ់ស្ត្រីគ្នាឯងបាទថាសម្រាប់សហគមន៍ឥន្ទ្រនូកម្ពុជាដែលហៅកាត់ថា RoCK ហ្នឹងគឺសម្រាប់ខ្ញុំគឺជាបុគ្គលិកស្ម័គ្រចិត្តនៅក្នុងនឹងហើយសហគមន៍RoCK ហ្នឹងគឺយើងសិតតែជាអ្នកស្ម័គ្រចិត្តយើងធ្វើការផ្ដោតទៅលើសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាគឺមានទាំងស្ត្រីនិងបុរសដែលស្រឡាញ់ភេទដូចគ្នាអញ្ចឹងយើងមានធ្វើការចងក្រងពួកគាត់ហើយនឹងយើងធ្វើការតស៊ូមតិឬក៏បដោះបដាលពួកគាត់ផ្សេងការងារទាំងអស់នេះសម្រាប់ការងារពាក់ព័ន្ធស្ត្រីស្រឡាញ់ស្ត្រីគ្នាឯងសម្រាប់អង្គការក៏ដូចជាខាងសហគមន៍យើងសំទោសសហគមន៍ឥន្ទ្រនូកម្ពុជាតើលោកមានការលំបាកទេក្នុងការផ្សព្វផ្សាយក៏ដូចជាការបញ្ជ្រាបព័ត៌មានឲ្យស្ត្រីស្រឡាញ់ស្ត្រីគ្នាឯងនឹងបានយល់អំពីកិច្ចការរបស់សហគមន៍កន្លងមកចំពោះការលំបាកគឺយើងមានជួបព្រោះអីយើងចោះទៅធ្វើផ្ទាល់ជាមួយនឹងសហគមន៍ហើយសហគមន៍ឥន្ទ្រនូកម្ពុជាហ្នឹងគឺយើងធ្វើមិនមែនតែជាមួយស្ត្រីស្រឡាញ់ស្ត្រីទេគឺយើងធ្វើរួមទាំងអស់សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាពីក្រុម LGBT ដែរគេហៅកាត់ហ្នឹងហើយយើងធ្វើការផ្ដោតទៅលើសិទ្ធិរបស់ពួកគាត់បាទរឿងបញ្ហាសិទ្ធិសេរីភាពនេះគឺឥឡូវវាមិនចាំបាច់ចាប់បខំទេឥឡូវយើងមានសិទ្ធិសេរីភាពគ្រប់ដៃហើយយើងទោះយ៉ាងណាក៏ដោយគឺស្ត្រីមានសិទ្ធិស្មើនឹងបុរសហើយកិច្ចការនេះរាជរដ្ឋាភិបាលលោកកំពុងជំរុញការងារនេះផ្ដើមខ្លាំងឥឡូវនេះខ្ញុំបាទចង់សួរសំណួរពាក់ព័ន្ធចូលតែម្ដងឥឡូវតើរឿងស្ត្រីស្រឡាញ់ស្ត្រីនៅក្នុងសង្គមកម្ពុជារបស់យើងប្រៀបធៀបថាឥឡូវមានកម្រិតយ៉ាងម៉េចដែរតើមានការហក់ឡើងខ្ពស់ទេឬក៏មានកម្រិតមួយគួរឲ្យកត់សម្គាល់ឬក៏មិនមានការធំដុំទេហើយយើងប្រៀបធៀបពីពេលមុនតើការយើងចេញមុខស្រឡាញ់គ្នាតាមធាតុពិតឥឡូវនេះអាចមានថាបង្ហាញការពិតឲ្យតែស្រឡាញ់គ្នាតើឥឡូវនេះមានការបង្ហាញច្បាស់ចឹងទេបាទតកតងជាមួយនឹងស្ថានភាពរបស់អ្នកស្រឡាញ់ភេទដូចគ្នាប្រៀបធៀបពីមុនហើយនឹងរហូតមកដល់បច្ចុប្បន្នគឺយើងមើលឃើញថាបច្ចុប្បន្នគឺគាត់មានការហ៊ានបង្ហាញមុខច្រើនជាងមុនបើប្រៀបធៀបជាមួយសម័យមុនពួកអីជាក់ស្ដែងសម័យបច្ចុប្បន្នគឺយើងអាចមានការទំនាក់ទំនងគ្នាបានច្រើនតាមរយៈប្រព័ន្ធសង្គមដូចជាតាមទូរស័ព្ទតាម Facebook អ៊ីនធឺណិតហើយយើងមានទូរទស្សន៍យើងមានអីច្រើនចឹងទៅធ្វើឲ្យការចេញមុខរបស់ពួកគាត់មើលទៅគឺឃើញច្រើនជាងមុនបើធៀបនឹងសម័យមុនគឺមានដូចគ្នាប៉ុន្តែគាត់លាក់មុខអត់សូវចេញមុខច្រើនអញ្ចឹងបងអូនមានន័យថាបើសិនជាអត់មានការអភិវឌ្ឍការជឿនលឿនក៏ដូចជាគ្មានអ្វីដែលហៅប្រព័ន្ធបច្ចេកវិទ្យាថ្មីនេះការលាក់មុខអាចនឹងត្រូវបន្តទៀតឬក៏យ៉ាងម៉េចគិតថាប្រហែលជាការលាក់មុខរបស់គាត់បើសិនជាអត់មានប្រព័ន្ធទំនាក់ទំនងគឺគាត់ពិបាកក្នុងការដឹងពីគ្នាទៅវិញទៅមកអញ្ចឹងគាត់ប្រហែលជានៅមានលាក់មុខច្រើនដល់ពេលគាត់អាចប្រស័យទំនាក់ទំនងគ្នាបានអញ្ចឹងគាត់គឺហ៊ានបង្ហាញបញ្ចេញឲ្យគ្នាគាត់ដឹងជាដំបូងដល់ពេលក្រោយមកគឺគាត់អ្នកផ្សេងទៀតដែលមានអត្តសញ្ញាណលក្ខណៈដូចគាត់គឺបង្ហាញឲ្យគ្នារកគ្នាទំនាក់ទំនងគ្នាទៅយើងឃើញមានកាន់តែច្រើនជាងមុនបើធៀបជាមួយនឹងសម័យពីដើមបាទឥឡូវនេះសំខាន់អ្វីដែលជាតម្រូវការរបស់ស្ត្រីដែលគាត់មានទំនោរតូទុនស្រឡាញ់ភេទដូចគ្នាជាពិសេសស្ត្រីនឹងតើអ្វីដែលជាតម្រូវការចាំបាច់របស់គាត់នៅក្នុងសង្គមហើយគាត់ត្រូវការអ្វីខ្លះឲ្យសង្គមនឹងចូលរួមចំណែកមិនខ្លះជាមួយគាត់បាទតម្រូវការសម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាពិសេសស្ត្រីស្រឡាញ់ភេទដូចគ្នាគឺ
តម្រូវការរបស់ពួកយើងគឺអត់ខុសពីអ្នកទូទៅទេបាទអញ្ចឹងបរិសស្ត្រីឬក៏បរិសស្រឡាញ់ភេទដូចគ្នាស្ត្រីស្រឡាញ់ភេទដូចគ្នាគឺមានតម្រូវការដូចគ្នាគឺពិសេសការអភិវឌ្ឍខ្លួនដើម្បីឲ្យខ្លួនគាត់នឹងមានចំណេះដឹងមានការអភិវឌ្ឍហើយគាត់អាចយកចំណេះដឹងយកជំនាញរបស់គាត់នឹងទៅចូលរួមអភិវឌ្ឍសង្គមហើយនឹងធ្វើឲ្យជីវភាពរបស់គាត់ស្ថានភាពរបស់គាត់មានភាពប្រសើរឡើងអញ្ចឹងគឺមានតម្រូវការដូចគ្នានឹងមនុស្សទូទៅដែរខ្ញុំអត់ចង់ដឹងបន្តិចដោយសារតែថ្ងៃនេះប្រធានបទយើងឃើញហើយពាក់ព័ន្ធទៅនឹងស្ត្រីដែលស្រឡាញ់ស្ត្រីគ្នាឯងហើយពីមុនក៏យើងលើកពីបរិសស្រឡាញ់បរិសឥឡូវខ្ញុំអត់ចង់ដឹងវិញពីទំនោរនៃការស្រឡាញ់ផ្ដើមចេញតើក្តីស្រឡាញ់របស់គាត់នេះជាផ្លូវចិត្តហើយបងអូនធ្លាប់ធ្វើការជាការងារស្ម័គ្រចិត្តរបស់សហគមន៍អន្តរជាតិកម្ពុជាប្រហែលជាអាចជ្រាបថាទំនោរផ្លូវចិត្តរបស់គាត់ហាក់វៃដំបូងយ៉ាងម៉េចបានជាឲ្យគាត់នឹងចាប់អារម្មណ៍ពីក្នុងចិត្តគាត់ទៅស្រឡាញ់ស្ត្រីគ្នាឯងដែលយើងឃើញហើយថាយើងមិនបិទសិទ្ធទេសិទ្ធិសេរីភាពច្បាប់របស់យើងមិនមានការបិទសិទ្ធទេប៉ុន្តែហេតុអ្វីបានជាគាត់មានទំនោរពីដើមក្នុងចិត្តរបស់គាត់ស្រឡាញ់ស្រីគ្នាឯងតកតងនឹងអារម្មណ៍នៃការស្រឡាញ់គឺជាក់ស្ដែងគឺផ្ដើមចេញមកពីអារម្មណ៍ខាងក្នុងហើយតាំងពីដើមមកគឺវាជាធម្មជាតិអារម្មណ៍ហ្នឹងដូចមនុស្សទូទៅមិនថាមនុស្សប្រុសឬមនុស្សស្រីគឺគាត់មានអារម្មណ៍នៃការស្រឡាញ់ចាអារម្មណ៍នៃការស្រឡាញ់គឺផុសចេញមកពីធម្មជាតិគ្រាន់តែថាបរោះខ្លះដែលគាត់ស្រឡាញ់ភេទផ្ទុយគ្នាគឺគាត់មានអារម្មណ៍ទំនោរនៃការស្រឡាញ់គឺទៅកាន់មនុស្សភេទផ្ទុយហើយស្ត្រីដែលគាត់ស្រឡាញ់ភេទផ្ទុយគ្នាគឺគាត់មានអារម្មណ៍នៃការស្រឡាញ់ហ្នឹងទៅកាន់មនុស្សភេទផ្ទុយប៉ុន្តែសម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាគឺគាត់អត់ខុសគ្នាទេអារម្មណ៍នៃការស្រឡាញ់របស់គាត់គឺផ្ដើមចេញពីក្នុងចិត្តរបស់គាត់មកក្នុងអារម្មណ៍របស់គាត់មកទៅកាន់អ្នកភេទដូចគ្នាកន្លងទៅបងប្អូនប្រហែលជាធ្វើការនៅក្នុងសហគមន៍អន្តរជាតិកម្ពុជាហើយជាអ្នកស្ម័គ្រចិត្តកន្លងមកតើមានបាតុភិបការខឹងសម្បាពីអាណាព្យាបាលឪពុកម្ដាយថាធម្មតាយើងបង្កើតជាបុត្រធីតាមួយហើយស្រាប់ថាយើងណែនាំផ្លូវចិត្តគាត់បានស្រាប់គាត់ទៅស្រឡាញ់នារីឬក៏បរិសផ្ទាល់ខ្លួនតែម្ដងដែលគាត់ឃើញហើយទាំងមិនមែនស្រឡាញ់ភេទផ្ទុយគ្នាតែស្រឡាញ់ភេទដូចគ្នាអញ្ចឹងកន្លងមកបងធ្វើការតែងមានឃើញថាមានការស្ដីបន្ទោសពីអាណាព្យាបាលឬយ៉ាងណាទេពាក់ព័ន្ធចំណុចនេះតើតើនឹងចំណុចហ្នឹងគឺវាចូលស្ថានភាពនៃការរើសអើងទៅដល់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាអញ្ចឹងនៅក្នុងក្រុមរបស់ខ្ញុំជាក់ស្ដែងខ្ញុំខ្លួនឯងក៏ជាមនុស្សម្នាក់ដែលស្រឡាញ់ភេទដូចគ្នាដែរបាទចាពួកអីនៅក្នុងសហគមន៍អន្តរជាតិកម្ពុជាហ្នឹងអ្នកស្ម័គ្រចិត្តរបស់យើងគឺសិតតែក្រុមប្រភេទហ្នឹងទាំងអស់ហើយការដែលមានការស្រឡាញ់ភេទដូចគ្នាពេលដែលយើងស្ដែងចេញនៅក្នុងគ្រួសារគឺគ្រួសារគាត់មានការប្រតិកម្មដោយការរើសអើងអញ្ចឹងជាដំបូងគឺផ្ដើមចេញពីក្នុងគ្រួសារមកមុនពិសេសគឺម្ដាយពេលដែលយើងនៅតូចយើងអាចស្លៀកពាក់អីស្ដែងចេញថាការចូលចិត្តដូចជាក្មេងស្រីខ្ញុំជាក់ស្ដែងអញ្ចឹងខ្ញុំចូលចិត្តស្លៀកខោពីតូចអញ្ចឹងដល់ពេលនៅតូចយើងអាចស្លៀកពាក់បានស្លៀកខោហ្នឹងដល់ពេលយើងធំបន្តិចទៅសាលារៀនគឺគ្រូមានវិន័យសាលាថាលែងឲ្យស្លៀកពាក់ស្លៀកស្រីអត់អាចស្លៀកខោទេស្រីគឺស្លៀកសំពត់អញ្ចឹងយើងត្រូវសម្របខ្លួនទៅតាមហ្នឹងហើយពេលដែលសម្របខ្លួនហ្នឹងគឺយើងមានអារម្មណ៍ថាយើងអត់សនុកក្នុងចិត្តទេព្រោះយើងចូលចិត្តស្លៀកខោហើយពេលដែលយើងទៅសាលាយើងត្រូវព្យាយាមផ្លាស់ប្ដូរខ្លួនឯងអញ្ចឹងមានន័យថាអ្វីដែលយើងធ្វើគឺខុសពីត្រូវព្យាយាមធ្វើខុសពីអ្វីដែលខ្លួនឯងចង់ធ្វើហើយឪពុកម្ដាយគឺគាត់ដាក់សម្ពាធបើសិនជាយើងខំព្យាយាមថាបញ្ចេញអត្តចរិតដែលជាធាតុពិតរបស់យើងអញ្ចឹងគាត់ជួនកាលពេលដែលយើងធំបន្តិចទៅឃើញយើងមានចរិតចឹងទៅខ្លាំងពេកគាត់អាចនឹងចាប់បខំយើងឲ្យរៀបការពិសេសមនុស្សស្រីឬក៏លែងឲ្យទៅសាលារៀនឬក៏បញ្ឈប់ការទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិជាមួយនឹងអ្នកចិត្តខាងដែលគិតថាអាចនាំយើងឲ្យទៅមានចរិតបែបហ្នឹងបាទហើយជួនកាលមានមិត្តភ័ក្តិខ្ញុំម្នាក់នៅសៀមរាបហ្នឹងគឺគាត់ម្ដាយហ្នឹងបខំឲ្យគាត់ស្លៀកពាក់ស្រីដល់ពេលគាត់នៅតែមាននេះចឹងទៀតយកទៅស្រោចទឹកយកទៅមើលគ្រូមើលអីថានឹងជាការត្រូវអំពើអីបែបអបិយចំនួននោះវិញតាមពិតគឺជាធម្មជាតិរបស់គាត់បាទនេះគឺយើងឃើញថាជារឿងមនោសញ្ចេតនាជារឿងធម្មជាតិតែបងអូនលើកមកនេះគឺមិនខុសទេគឺចំណុចដែលយើងសំខាន់គឺអ្វីដែលយើងអត់ចង់ធ្វើហើយតម្រូវឲ្យធ្វើក៏យើងពិបាកក្នុងចិត្ត
តែនេះគឺជាចំណុចល្អមួយដែរក៏វាឪពុកម្ដាយដែលលោកចង់ឲ្យបុត្រធីតាដើរផ្លូវមួយល្អប៉ុន្តែទោះយ៉ាងនេះក៏មិនមែនផ្លូវអាក្រក់ដែរគ្រាន់តែថាចំណង់ចំណូលចិត្តរបស់ប្អូនក៏ដូចជាចំណង់ចំណូលចិត្តរបស់នារីផ្សេងទៀតដែលគាត់មានទំនោរខាងនោះឥឡូវខ្ញុំបាទចង់សួរអំពីការរស់នៅជាមួយគ្នាវិញតើសំខាន់ស្ត្រីនិងស្ត្រីលោករស់នៅជាមួយគ្នាតើរឿងបង្ការមិនឲ្យការឆ្លងរីករាលដាលមេរោគអេដជំងឺអេដព្រោះកន្លងមកខ្ញុំបាទដឹងអំពីបរិះលោកមានការថែទាំសុខភាពដែរដោយការប្រើប្រាស់ស្រោមអនាម័យយើងមានប៉ុន្តែទោះស្ត្រីវិញតែជាការបង្ការមិនឲ្យមានបញ្ហាមេរោគអេដជំងឺអេដតើកន្លងមកសហគមន៍របស់បងបានចូលរួមចំណែកវិញខ្លះក្នុងការជួយផ្សព្វផ្សាយព័ត៌មាននេះឲ្យនារីទាំងអស់លោកបានជ្រាបចឹងតកតងជាមួយនឹងស្ថានភាពរបស់ស្ត្រីស្រឡាញ់ភេទដូចគ្នាតកតងនឹងការចម្លងមេរោគអេដគឺអត់សូវមានបញ្ហាដូចខាងបរិះស្រឡាញ់បរិះទេអញ្ចឹងបញ្ហាហ្នឹងគឺយើងគ្រាន់តែផ្សព្វផ្សាយឲ្យគាត់ចេះថែរក្សាសុខភាពហើយនឹងមានអនាម័យហើយសំខាន់គឺភាគច្រើនស្ត្រីស្រឡាញ់ភេទដូចគ្នាគឺគាត់មានដៃគូបើសិនថាគាត់ស្រឡាញ់ហើយអាចរស់នៅមួយគ្នាបានអញ្ចឹងគឺគាត់ស្ម័គ្រស្មោះគឺគាត់បើប្រៀបធៀបជាមួយនឹងបរិះស្រឡាញ់បរិះស្រឡាញ់បរិះគឺគាត់បែកបាក់គ្នាច្រើនអត់សូវមានណាបាននៅជាមួយគ្នាបានយូរអង្វែងណាពួកអីកន្លងមកខ្ញុំធ្វើនៅក្នុងសហគមន៍ហ្នឹងគឺយើងមានស្ត្រីស្រឡាញ់ស្ត្រីដែលគាត់រស់នៅជាមួយគ្នាតាំងពីសម័យ75ឆ្នាំ1975មកគឺច្រើនឆ្នាំ40 50ឆ្នាំមកហើយគាត់នៅមួយគ្នាបានរហូតដល់បច្ចុប្បន្នហើយមានកូនចិញ្ចឹមមានដល់ចៅទៀតបាទចាឥឡូវខ្ញុំបាទចង់ដឹងបន្តិចដោយសារតែយើងឃើញហើយថាបើយើងប្រៀបធៀបនៅប្រទេសកម្ពុជារបស់យើងក៏ដូចជានៅតាមបណ្ដាប្រទេសមួយចំនួនភូមិផងរបងនៅជិតប្រទេសរបស់យើងនេះក៏លោកមានករណីបែបនេះដែរអញ្ចឹងខ្ញុំបាទចង់ដឹងថាបើយើងប្រៀបធៀបនៅក្នុងតំបន់ក៏ដូចជានៅក្នុងប្រទេសរបស់យើងជាមួយនឹងប្រទេសជិតខាងតើការផ្សព្វផ្សាយព័ត៌មានឲ្យទូលំទូលាយលាតត្រដាងការពិតចំពោះអ្វីដែលជាភាពពិតមនោសញ្ចេតនារវាងស្ត្រីនិងស្ត្រីស្រឡាញ់គ្នានេះតែកម្រិតណាដែរបើយើងប្រៀបធៀបមួយប្រទេសគេនៅជិតខាងតើយើងឥឡូវបានផ្សព្វផ្សាយបានច្រើនជាងគេឬក៏គេកាន់តែដើមមុនយើងមកជំហានហើយឬយ៉ាងម៉េចបាទតកតងជាមួយនឹងការដែលយើងចេញមកតកតងនឹងក្រុមអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងថ្នាក់តំបន់របស់យើងបើប្រៀបធៀបប្រទេសជិតខាងដូចជាប្រទេសថៃយើងឃើញមានការចេញមុខច្រើនហើយយើងសម្រាប់យើងគឺយើងមើលទៅដូចមានកម្រិតទាបជាងខាងប្រទេសថៃព្រោះខាងប្រទេសថៃឬក៏ប្រទេសវៀតណាមគឺគាត់ខាងហ្នឹងគឺគាត់មានរៀបចំជាពង្រៀងច្បាប់ហើយនៅក្នុងសង្គមរបស់គាត់គឺគាត់មានការធ្វើលើក្រុមអ្នកស្រឡាញ់ភេទដូចគ្នានឹងច្រើនហើយគាត់មានដល់ចេញពង្រៀងច្បាប់ហើយអញ្ចឹងមានន័យថាបងអូនលើកឡើងពីចំណុចនេះបងអូនចង់ឲ្យមានការពង្រៀងច្បាប់ឬក៏ចង់ឲ្យមានប្រព័ន្ធច្បាប់ណាមួយសម្រាប់នៅខាងស្ត្រីស្រឡាញ់ស្ត្រីឬក៏យ៉ាងម៉េចជាក់ស្ដែងតកតងនឹងចំណុចហ្នឹងគឺយើងសម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាយើងអត់ចង់បានអ្វីដែលថាជាសិទ្ធិឲ្យខុសគេទេគឺយើងចង់បានសិទ្ធិដូចមនុស្សទូទៅបាទដូចជាឧទាហរណ៍ថាសិទ្ធិរៀបអាពាហ៍ពិពាហ៍បរិះម្នាក់គាត់ដូចជាបរិះម្នាក់គាត់ស្រឡាញ់មានសិទ្ធិស្រឡាញ់ហើយនឹងជ្រើសរើសនារីម្នាក់ឬក៏អ្នកណាម្នាក់ដែលគាត់ស្រឡាញ់រៀបការតែដល់ពេលខ្ញុំដែលជាស្ត្រីស្រឡាញ់ភេទដូចគ្នាខ្ញុំអត់អាចមានសិទ្ធិដែលច្បាប់គាំពៀខ្ញុំឲ្យទៅជ្រើសរើសមនុស្សដែលខ្ញុំស្រឡាញ់បានអញ្ចឹងត្រង់ចំណុចហ្នឹងហើយដែលខាងពួកក្រុមអ្នកស្រឡាញ់ភេទដូចគ្នាគាត់បាត់បង់សិទ្ធិក្នុងការជ្រើសរើសអញ្ចឹងគាត់ក្នុងច្បាប់គឺចែងថាបរិះនិងស្ត្រីបាទអញ្ចឹងបើសិនខ្ញុំស្រឡាញ់ភេទដូចគ្នាខ្ញុំចង់ទៅរៀបការមួយបរិះគឺអត់មានអតាសវលណាចុះឲ្យខ្ញុំបានទេខ្ញុំអាចរស់នៅមួយគ្នាបានប៉ុន្តែអត់មានច្បាប់គាំពៀអញ្ចឹងអ្វីដែលយើងចង់បានគឺចង់បានដូចមនុស្សទូទៅសិទ្ធិដូចមនុស្សទូទៅអត់មានចង់បានអីពិសេសជាងគេទេដោយសារមកយើងក៏ខ្លីដែរហើយយើងមានមួយសំណួរទៀតហើយលើកក្រោយក៏មានមតិចុងក្រោយបន្តិចឥឡូវខ្ញុំបាទចង់ដឹងពីមនោសញ្ចេតនាក្នុងផ្លូវចិត្តបាទសំទោសនៅក្នុងចិត្តនារីបាទគឺតើនៅក្នុងចិត្តនារីតើគាត់សំខាន់គឺគាត់មានមនោសញ្ចេតនាក្នុងចិត្តហើយតើគាត់មានភាពមួម៉ៅច្រើនទេនៅពេលដែលគាត់ស្រឡាញ់នារីគ្នាឯងហើយជាពិសេសបើយើងឃើញហើយគ្រាន់តែថាបរិះហើយបរិះស្រឡាញ់បរិះហើយបរិះក៏មានភាពខឹងសម្បាមួយគ្នាហើយសូម្បីភេទផ្ទុយគ្នាក៏មានការខឹងសម្បាមួយគ្នាអញ្ចឹងសម្រាប់នារីតើមានភាពមួម៉ៅក្នុងចិត្តទេនៅពេលដែលស្រឡាញ់គ្នាចឹងតើតើនឹងស្រឡាញ់គ្នាមិនថាបរិះឬស្ត្រីនិងស្ត្រីបរិះនិងបរិះឯងក្តីស្រឡាញ់មានការប្រច័ណ្ឌមានការខឹងមានការហួងហែងដូចគ្នាអារម្មណ៍បែបម៉េចគឺមានអញ្ចឹងវាខុសគ្នាតែត្រង់ថាបុគ្គលខ្លះបើគាត់ប្រច័ណ្ឌខ្លាំងឬក៏គាត់អត់សូវប្រច័ណ្ឌ
ស៊ីសងលើបុគ្គលហ្នឹងវាអត់ខុសគ្នាពីបរោះស្រឡាញ់ស្ត្រីស្ត្រីស្រឡាញ់បរោះឬក៏បរោះស្រឡាញ់បរោះស្ត្រីស្រឡាញ់ស្ត្រីអារម្មណ៍នៃការស្រឡាញ់ការខឹងការប្រច័ណ្ឌមួម៉ៅហួងហែងអីវាមានដូចគ្នាកម្រិតខុសគ្នាដោយបុគ្គលបាទឥឡូវនេះសូមឲ្យបងអូនមានមតិជាចុងក្រោយដោយសារតែពេលវេលាយើងកំណត់ដែរហើយខ្ញុំបាទចង់ដឹងអ្វីដែលជាមតិផ្ដាំផ្ញើចុងក្រោយសម្រាប់ឲ្យស្ត្រីដែលស្រឡាញ់ស្ត្រីគ្នាឯងហើយគួររស់នៅមួយគ្នាមិនហើយជួបផ្ដល់ជាព័ត៌មានមិនពាក់ព័ន្ធសុខភាពមិនឲ្យគាត់ដឹងពាក់ព័ន្ធការរស់នៅផ្លូវចិត្តបាទសូមជើញអញ្ចឹងតកតងនឹងចំណុចចុងក្រោយនេះគឺខ្ញុំសូមធ្វើការសំណូមពរជាមុនទៅដល់រាជរដ្ឋាភិបាលក៏ដូចជាសង្គមទូទៅដែរគឺពួកក្រុមយើងដែលជាអ្នកស្រឡាញ់ភេទដូចគ្នាគឺចង់បានសិទ្ធិដូចមនុស្សទូទៅមិនថាសិទ្ធិឬក៏ច្បាប់តកតងដូចជាច្បាប់ក្នុងការរៀបអាពាហ៍ពិពាហ៍ជ្រើសរើសគូសកលណាយើងចង់បានសិទ្ធិនឹងដូចមនុស្សទូទៅដែរហើយមួយទៀតតកតងនឹងច្បាប់ការងារអញ្ចឹងការធ្វើការងារនៅក្នុងកន្លែងខ្លះគឺដាក់ភេទប្រុសស្រីជ្រើសរើសបុគ្គលិកភេទប្រុសស្រីដល់ពេលស្រីដែលគាត់មានអត្តចរិត gender របស់គាត់ជាប្រុសឬក៏ប្រុសដែលមាន gender ជាស្រីគាត់ពិបាកនឹងapply ឬក៏ដាក់ពាក្យធ្វើការនៅកន្លែងនឹងបានងាយហើយមានកន្លែងខ្លះទៀតដោយបុគ្គលគាត់មានការរើសអើងគឺគាត់មិនទទួលដូចជានៅរោងចក្រមួយហ្នឹងគឺគាត់បានដាក់ហ្មងហាមមិនឲ្យមានស្រីដែលធ្វើចរិតប្រុសដែលកាត់សក់ខ្លីចូលធ្វើការក្នុងរោងចក្រហ្នឹងចឹងនឹងជាការរើសអើងដែលចេញពីបុគ្គលហើយអត់ដូចថាច្បាប់របស់យើងគឺប្រជាពលរដ្ឋគ្រប់រូបតកតងច្បាប់ការងារគឺមានសិទ្ធិស្មើគ្នាក្នុងការជ្រើសរើសការងារប៉ុន្តែដល់ពេលមានការរើសអើងអញ្ចឹងគឺយើងអត់មានច្បាប់ណាដែលថាគាំពៀឬក៏ប្រឆាំងជាមួយការរើសអើងក្រុមអ្នកស្រឡាញ់ភេទដូចគ្នានឹងហើយតកតងនឹងច្បាប់ផ្សេងទៀតដូចនៅកន្លែងអប់រំហើយនឹងការទទួលបានសេ